បាទជម្រាបសួរពុកម៉ែបងប្អូនបាទចុះថ្ងៃនេះខ្ញុំសូមធ្វើការបង្ហាញតកតងទៅនឹងរបៀបនៃការកំណត់បើក admin បាទនៅក្នុង Telegram បាទអញ្ចឹងជាដំបូងយើងចូលនៅក្នុងកម្មវិធី Telegram បាទហើយយើងរកក្រុមដែលយើងត្រូវបង្កើតទាញបាទត្រូវទាញណាបាទឧទាហរណ៍ថាខ្ញុំចូលក្នុងក្រុមនេះមួយអញ្ចឹងយើងចង់ដាក់នរណាម្នាក់ដែលជា admin ណាបាទន័យថាក្រុមហ្នឹងយើងជាអ្នកបង្កើតទេប៉ុន្តែយើងចង់ផ្ដល់សិទ្ធិទៅអ្នកផ្សេងទៀតហ្នឹងឲ្យគាត់คล้ายទៅជា admin ដែរអញ្ចឹងគឺបងប្អូនអាចណាបាទយើងចូលទៅក្នុងអាកន្លែងឈ្មោះក្រុមរបស់យើងនេះបាទ logo ក្រុមហ្នឹងហើយយើងអូសរកឈ្មោះបាទយើងអូសរកឈ្មោះអ្នកណាម្នាក់អញ្ចឹងមកហើយយើងសង្កត់នៅលើនឹងឲ្យជាប់បែបនេះបាទសង្កត់បែបនេះឲ្យជាប់រួចហើយយើងឃើញមានពាក្យថា promote to admin នេះបាទយើងឃើញពាក្យ promote to admin អញ្ចឹងកាលណាយើងចុចកន្លែងហ្នឹងគឺនឹងលោតនៅព័ត៌មានផ្សេងផ្សេងណាលោតនៅព័ត៌មានផ្សេងផ្សេងជាច្រើនដែលទុកឲ្យយើងបើកណាបាទដូចជាទី1គាត់អាច change group information ណាគាត់អាចដូរព័ត៌មាននៅក្នុងក្រុមនឹងបានទី2គឺ delete message បើនេះគាត់អាចលុប message ដែលឆ្លើយឆ្លងគ្នាបានបាទគាត់អាចផ្ញើ link នឹងដើម្បីអញ្ជើញអ្នកដទៃទៀតនឹងឲ្យចូលនៅក្នុងក្រុមនឹងបានបាទគាត់អាចគ្រប់គ្រងលើវីដេអូ chat ឬក៏គាត់អាចមានសិទ្ធិជាច្រើននៅក្នុងនឹងណាបាទអញ្ចឹងយើងត្រូវនេះមកបើកអាកន្លែងនេះ add new admin នេះយើងបើកកន្លែងនឹងមកបាទគាត់នឹងคล้ายទៅជា admin ហើយណាគាត់មានសិទ្ធិទាំងអស់ហ្នឹងហើយហើយបើសិនយើងចង់ដោះគាត់នៅថ្ងៃក្រោយគឺយើងចូលមកបែបហ្នឹងហើយយើងដោះកន្លែងនឹងដូចគ្នាអញ្ចឹងណាបាទនេះយើងបើកទៅគឺគាត់ទៅជា admin ពេញសិទ្ធិហើយយើងចុចកន្លែង tick នេះខាងលើបាទអញ្ចឹងយើងចាំមើលទាំងអស់គ្នាថាលោតមិនឃើញទេបាទនេះអញ្ចឹងឃើញលោតពាក្យថា admin ពីមុខនេះហើយបាទអញ្ចឹងកុំអខាត់ពេលច្រើនបាទខ្ញុំមានតែប៉ុណ្្នឹងហើយចាំមានអ្វីដែលថ្មីឬក៏អត់ទាន់ណាតាមអត់ទាន់ចាំ comment សួរនៅក្រោមវីដេអូនេះផងដែរបាទសូមអរគុណ